ន្តណូបែលជាអភិបាលថ្ងៃទី6ខែមិថុនាលោកណូបែលបានប្រសូតក្នុងអំឡុងឆ្នាំ1080នៅទីក្រុងសាថែលប្រទេសអាល្លឺម៉ង់ក្នុងគ្រួសារអភិជនមួយក្នុងវ័យកុមារភាពណូបែលជាក្មេងដែលមានភាពវៃឆ្លាតនិងទាន់សម័យលោកចង់បំពេញមុខងារក្នុងព្រះសហគមន៍ផងនិងចង់ធ្វើការក្នុងសង្គមនយោបាយផងលោកត្រូវបានតែងតាំងជាអ្នកបម្រើពិធីបុណ្យនិងបានចូលរួមជាមួយក្រុមបូជាចារដែលនៅក្នុងក្រុងរបស់លោកមុនពេលដែលលោកទៅជួបលោកអគ្គអភិបាលនៅទីក្រុងខូឡូនក្រោយមកលោកបានទៅបម្រើព្រះចៅអធិរាជអាល្លឺម៉ង់ហែរីទី5ក្នុងមុខងារជាអ្នកចែកអំណោយដល់អ្នកក្រីក្រទោះជាយ៉ាងនេះក៏ដោយណូបែលមិនបានយកចិត្តទុកដាក់នឹងអាណិតអាសូរដល់អ្នកក្រីក្រទាំងនោះទេគឺលោកគ្រាន់តែបំពេញមុខងារដើម្បីបានជីវិតរស់នៅដ៏ប្រណិតនិងរីករាយប៉ុណ្ណោះតើអ្វីត្រូវបានផ្លាស់ប្ដូរនៅក្នុងឆ្នាំ1112នៅពេលដែលលោកណូបែលកំពុងជិះសេះត្រឡប់ទៅសាថែលវិញលោកបានជួបខ្ជាប់ខ្ជួរដែលបោកបក់ខ្លាំងលីលំជាមួយភ្នែកបន្ទោនិងរន្ទះបាញ់ដែលធ្វើឲ្យលោកស្ទើរតែផុតជីវិតលោកបានបាត់បង់ស្មារតីមួយសន្ទុះក្រោយពីព្រឹត្តិការណ៍នេះលោកបានលាឈប់ពីមុខងាររបស់លោកហើយបានចូលក្នុងអារាមមួយដើម្បីអធិដ្ឋានក្នុងវ័យ36ឆ្នាំលោកបានឮសំឡេងការត្រាស់ហៅពីព្រះជាម្ចាស់ដែលមានប្រហារតីចង់ឲ្យលោកខ្លាចជាបូជាចារលោកណូបែលចាប់ផ្ដើមប្រឆាំងនឹងរបៀបរស់នៅតាមលោកីហើយបន្តរស់នៅតាមព្រះបន្ទូលលោកបានបរិច្ចាគទ្រព្យសម្បត្តិរបស់លោកទៅអ្នកក្រីក្រលោកដើរជើងទទេលោកពឹងផ្អែកដោយបិណ្ឌបាតនិងគ្មានអ្វីសោះក្រៅពីអភិបូជាសម្ដេចបាបកាឡាស៊ីទី2បានសុំឲ្យលោកណូបែលទៅប្រកាសដំណឹងល្អនៅទីក្រុងអ៊ីស្នេប្រទេសបារាំងហើយនៅថ្ងៃទី25ខែធ្នូឆ្នាំ1121លោកណូបែលបានបង្កើតក្រុមបព្វជិតដែលរស់នៅតាមគំរូរបស់សន្តអូគូស្តាំងដែលមានឈ្មោះថាព្រីម៉ូស្តាតែនហើយលោកក៏បានបង្កើតក្រុមគ្រួសារបព្វជិតាផងដែរមុនពេលដែលលោកនឹងត្រឡប់ទៅអាល្លឺម៉ង់វិញលោកបានទៅប្រទេសបែលហ្សិកហើយប្រកាសដំណឹងល្អនៅទីនោះនិងណែនាំឲ្យគ្រីស្ទបរិស័ទយកចិត្តទុកដាក់គោរពព្រះកាយព្រះលហិតដ៏ពិសិដ្ឋរបស់ព្រះជាម្ចាស់លោកណូបែលត្រូវបានជ្រើសរើសជាលោកអភិបាលនៃទីក្រុងមេកដេប៊ឺតក្នុងប្រទេសអាល្លឺម៉ង់លោកបានទទួលមរណភាពដោយសារបញ្ហាសុខភាពនៅថ្ងៃទី6ខែមិថុនាឆ្នាំ1134ហើយនៅក្នុងឆ្នាំ1582សម្ដេចបាបក្រេកទី13បានប្រកាសថាលោកណូបែលជាសន្តបុគ្គលចូលរិះគិតជីវិតខាងផ្លូវវិញ្ញាណនិងខាងលោកីយ៍មិនអាចចែកគ្នាច្បាស់លាស់នោះទេតើយើងរស់នៅយ៉ាងដូចម្ដេចដើម្បីយកចំណុចល្អទាំងសងខាងមកអភិវឌ្ឍជីវិតខាងជំនឿរបស់យើងចូលអធិដ្ឋានសូមឲ្យយើងខ្ញុំមានទំនាក់ទំនងល្អជាមួយលោកអភិបាលព្រះសហគមន៍យើងខ្ញុំដើម្បីឲ្យលោកជួយណែនាំយើងខ្ញុំហើយនាំជីវិតរបស់យើងទៅដល់ព្រះជាម្ចាស់ផងសូមព្រះជាម្ចាស់យេស៊ូវគ្រីស្ទជួយលោកអភិបាលទាំងអស់ក្នុងការបម្រើព្រះជាម្ចាស់ជាអ្នកគង់វាយ៉ាងល្អត្រឹមត្រូវដើម្បីដឹកនាំប្រជារាស្ត្ររបស់ព្រះអង្គផង